សាឡបងដែលផ្ដល់ជំនួយដោយប្រទេសចិនបានចាប់ផ្ដើមដំណើរការនៅក្នុងខែមករាឆ្នាំ2021ដោយគម្រោងភូមិមិត្តភាពកម្ពុជាចិនគឺជាគំរូកាត់បន្ថយភាពក្រីក្របាននឹងកំពុងនាំមកនូវការផ្លាស់ប្ដូរដ៏អស្ចារ្យដល់ភូមិដាច់ស្រយាលដែលស្ថិតនៅចម្ងាយ40គីឡូម៉ែត្រនៃភាគខាងត្បូងពីរាជធានីភ្នំពេញមុនការចាប់ផ្ដើមគម្រោងនេះប្រជាពលរដ្ឋធ្លាប់យកទឹកពីឥណ្ឌូឬស្ត្រាក់ប៉ុន្តែឥឡូវនេះផ្ទះរបស់អ្នកភូមិទាំងអស់មានទឹកស្អាតប្រើប្រាស់មានផ្លូវបេតុងជំនួសផ្លូវចាស់ដែលធ្វើឲ្យសេដ្ឋកិច្ចនិងការរស់នៅរបស់ប្រជាជនប្រសើរជាងមុនទៅទៀតលោកស្រុនសំថុយអាយុ37ឆ្នាំជាកសិករនិងមានជីវភាពទូធាបន្ទាប់ពីគាត់បានចាប់ផ្ដើមកសិដ្ឋានចិញ្ចឹមមាន់ដែលមានការគាំទ្រពីគម្រោងសាល់បងដែលផ្ដល់មូលនិធិដល់ប្រជាជននៅក្នុងភូមិតាណនឃុំដងស្រុកបាទីខេត្តតាកែវមុនគម្រោងនេះលោកសំថុយដែលជាកសិករអាចរកប្រាក់ចំណូលបានត្រឹមតែ60ដុល្លារក្នុងមួយខែប៉ុណ្ណោះឬ2ដុល្លារប៉ុណ្ណោះក្នុងមួយថ្ងៃដែលទៀបជាងខ្សែបន្ទាត់ភាពក្រីក្រជាតិលោកបានបន្តថាឥឡូវនេះជីវភាពរបស់លោកកាន់តែប្រសើរឡើងដោយក្នុងមួយខែប្រាក់ចំណូលរបស់គាត់គឺអាចរកបានពី70ម៉ឺនរៀលឬ170ដុល្លារទៅ80ម៉ឺនរៀលឬ195ដុល្លារពីការលក់បន្លែនិងមាន់ជាដើមលោកស្រីសុសីវថាអាយុ48ឆ្នាំតំណាងអ្នកភូមិបាននិយាយថាគម្រោងនេះបានផ្ដល់ពលិនៃក្តីសង្ឃឹមដល់អ្នកភូមិទាំងអស់គាត់បានប្រាប់ថាគម្រោងនេះបានផ្ដល់ឲ្យយើងនៅមុខរបរជាក់លាក់មួយនិងប្រាក់ចំណូលប្រកបដោយនិរន្តរភាពសម្បីតែក្នុងអំឡុងពេលនៃការរីកដុះដាលនៃជំងឺ COVID-19 ក៏ដោយលោកមេខុំបាននិយាយថាគម្រោងនេះបានធ្វើជាគំរូល្អសម្រាប់កាត់បន្ថយភាពក្រីក្រនៅតាមភូមិជនបទរបស់ប្រទេសកម្ពុជាដោយលោកសង្ឃឹមថាគម្រោងនេះនឹងត្រូវបានអនុវត្តនៅក្នុងភូមិជនបទផ្សេងទៀតនៅក្នុងប្រទេសកម្ពុជានាពេលខាងនេះដើម្បីជួយពង្រឹងកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលក្នុងការកាត់បន្ថយភាពក្រីក្រផងដែរ។